បងប្អូនមួយចំនួនដែលមានអាការៈដែលគាត់ពិសាទឹកដោះគោឆៅចូលទៅគាត់មិនអាចពិសាបានគឺធ្វើឲ្យគាត់មានអាការៈឈឺពោះឆ្អល់ពោះអីចឹងក៏មានមូលហេតុមួយចំនួនដែលធ្វើឲ្យបរោះហ្នឹងក៏មានជំងឺពុកឆ្អឹងច្រើនហ្នឹងគឺដោយសារការដែលគាត់ពិសានៅសូរ៉ាគ្រឿងស្រវឹងក៏ដូចជាកាហ្វេហ្នឹងហេតុអីបានជាស្រុកយើងក្មេងៗច្រើនតែមានកម្ពស់ទាបក្រិនក្រេះហើយក្មេងនៅប្រទេសផ្នែកអឺរ៉ុបផ្នែកអីដែលគេអភិវឌ្ឍហ្នឹងគេក្មេងៗមនុស្សហេតុអីបានជាខ្ពស់ខ្ពស់ធំធំយើងគួរតែស្វែងយល់អំពីប្រធានបទហ្នឹងរួចហើយបងប្អូនគួរតែព្យាយាមប្រើនៅទឹកដោះគោឆៅហ្នឹងឲ្យបានច្រើនតាមអាយុរបស់យើងហ្នឹងរីករាយថ្ងៃនេះបានមកជួបបងប្អូនសាជាថ្មីម្ដងទៀតក្រោមប្រធានបទដែលមានចំណងជើងថាអាការៈដែលសរីរាង្គមិនទទួលយកនៅឡាក់តូសដែលភាសាខ្មែរយើងគេហៅថាឡាក់តូសដែលនិយាយតាមជាភាសារបស់គេនោះណានឹងឡាក់តូសគឺជាអាការៈមួយដែលធ្វើឲ្យយើងទាំងអស់គ្នាពេលដែលយើងពិសានៅទឹកដោះគោឆៅឬក៏ទឹកដោះគោរបស់ម្ដាយចូលទៅក្នុងសរីរាង្គរបស់យើងគឺថាមិនទទួលយកហ្នឹងហើយគឺដោយសារអ្វីហ្នឹងហើយធម្មតាមនុស្សយើងទាំងអស់គ្នារស់នៅតាំងពីចាប់ផ្ដើមកើតមកយើងត្រូវការទឹកដោះម្ដាយណាទឹកដោះម្ដាយហើយទឹកដោះម្ដាយហ្នឹងដែលជាម្ហូបអាហារមួយដែលសំខាន់បំផុតសម្រាប់ទារកសម្រាប់ទារកទូទៅក្នុងការរីកលូតលាស់ប៉ុន្តែរាងកាយរបស់មនុស្សយើងអូតូម៉ាទិកនឹងបង្កើតនៅគេហៅថាអង់ស៊ីមម្យ៉ាងដើម្បីរំលាយអាហារនៅសារជាតិទឹកដោះរបស់ម្ដាយហ្នឹងហើយដូច្នេះក្នុងករណីដែលខ្ញុំលើកប្រធានបទក្នុងរាត្រីនេះគឺដោយសារសរីរាង្គរបស់មនុស្សយើងមួយចំនួនគឺថាมันអាចទទួលយកបានมันមាននៅអង់ស៊ីមដើម្បីរំលាយនៅទឹកដោះគ្រប់ប្រភេទទឹកដោះទឹករួមទាំងទឹកដោះម្ដាយក៏ដូចជាទឹកដោះគោហើយបងប្អូនមួយចំនួនដែលមានអាការៈដែលគាត់ពិសាទឹកដោះគោឆៅចូលទៅគាត់มันអាចពិសាបានគឺធ្វើឲ្យគាត់មានអាការៈឈឺពោះឆ្អល់ពោះអីចឹងមិនហើយដែលគឺជាអាការៈមួយដែលគេហៅថា lactose intolerance ភាសាអង់គ្លេសគេហៅថា lactose intolerance គឺបានន័យថាអាការៈដែលសរីរាង្គរបស់យើងមិនទទួលយកនៅសារជាតិ lactose បាទហ្នឹងហើយដូច្នេះខ្ញុំនឹងចាប់ផ្ដើមបកស្រាយជូនបងប្អូនបណ្ដាឲ្យស្គាល់ពីអ្វីទៅ lactose ហើយតើ lactose ហ្នឹងវាមានសារៈសំខាន់យ៉ាងម៉េចខ្លះសម្រាប់សរីរាង្គរបស់យើងម្នាក់ៗតាំងពីយើងនៅវ័យកុមារវ័យទារករហូតដល់យើងចាស់ស្លាប់យើងម្នាក់ៗសិតតែត្រូវការតាមពិតទៅប្រធានបណ្ឌិតនេះខ្ញុំក៏អត់មានបានគ្រងទុកអីដែររាត្រីនេះតាមពិតលោកអសិតការីលឹមសួរគាត់ត្រូវឡើងមកធ្វើការបកស្រាយនៅប្រធានបណ្ឌិតរបស់គាត់ផ្សេងទៀតនឹងប៉ុន្តែដោយសារមុននេះប្រហែលជា2ម៉ោងគាត់ជាប់រវល់មិនអាចចូលរួមបានអញ្ចឹងគួរគាត់ពឹងខ្ញុំឲ្យឡើងមកជំនួសគាត់នឹងឲ្យខ្ញុំក៏បានជ្រើសរើសយកនៅប្រធានបទនេះឡើងមកដើម្បីចែករំលែកព្រោះថាខ្ញុំយល់ថាប្រធានបទនេះបងប្អូនយើងជាទូទៅគឺថាជួបប្រទះច្រើនមែនទែនប៉ុន្តែបងប្អូនមួយចំនួនគាត់ដឹងថាខ្លួនគាត់មិនទទួលបាននៅទឹកដោះគោឆៅពិសាអត់បានអញ្ចឹងគាត់គឺថាគាត់សុខចិត្តជៀសវាងគាត់មិនពិសាមិនហូបអញ្ចឹងហើយនេះជាដើមចមមួយដែលធ្វើឲ្យគាត់បាត់ឱកាសក្នុងការបំពេញនៅសារជាតិដ៏សំខាន់មួយចំនួនដែលចេញមកពីទឹកដោះហ្នឹងហើយដូច្នេះក្នុងរាត្រីនេះខ្ញុំនឹងបកស្រាយជូនបងប្អូនហើយរកដំណោះស្រាយជូនបងប្អូនអាចឲ្យបងប្អូនមានដំណោះស្រាយ
អាចពិសានៅទឹកដោះគោឆៅបានដោយមិនមានអាការៈដែលធ្វើឲ្យធ្វើទុកឲ្យបងប្អូនហ្នឹងហើយដូច្នេះខ្ញុំជឿថាបងប្អូនយើងច្រើនណាស់ដែលកំពុងទេសនានេះប្រហែលជាពេលដែលខ្ញុំនិយាយដល់ប្រធានបទនេះគាត់ចាប់ដើមនឹកឃើញអូលោកលីពេញតែនិយាយត្រូវដូចជាខ្ញុំហ្នឹងពិសាទឹកដោះគោឆៅចូលអត់បានទេតែញ៉ាំចូលទៅគឺថាធ្វើឲ្យខ្ញុំមានអាការៈរាករូសឆ្អល់ចឹកឆ្អល់អញ្ចឹងណាហ្នឹងហើយអានេះគឺដោយសារសរីរាង្គរបស់យើងមិនទទួលយកចុះយើងធ្វើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យសរីរាង្គយើងទទួលយកបានហ្នឹងហើយសូមបងប្អូនជួយតាមដានបន្តទៀតហើយចែករំលែកនៅចំណេះដឹងនេះទាំងអស់គ្នាព្រោះថាខ្ញុំយល់ថាប្រធានបទមួយនេះគឺជាប្រធានបទមួយដែលបើយើងគិតទៅថាដូចជាសាមញ្ញប៉ុន្តែសារៈសំខាន់សម្រាប់យើងជាពិសេសគឺថាមេដាមួយចំនួនដែលគាត់ទៅតែនឹងមានគេហៅទារកដំបងគាត់មិនមានបទពិសោធន៍ក្នុងការចិញ្ចឹមកូនក៏ជួបប្រទះនៅបញ្ហានេះច្រើនណាស់ជាពិសេសគឺថាទារកដែលទៅនឹងកើតមកត្រូវការបៅនៅទឹកដោះម្ដាយដូច្នេះក្នុងទូរីទារកមួយចំនួនដែលគ្នាកើតមកសរីរាង្គរបស់គ្នានឹងមិនអាចបង្កើតបាននៅអង្គស៊ីមនឹងមិនអាចទទួលបាននៅទឹកដោះរបស់ម្ដាយមិនអាចរំលាយអាហារបានដូច្នេះនេះជាដំណោះស្រាយនេះជាចំណេះដឹងមួយដើម្បីចែករំលែកឲ្យបងប្អូនទាំងអស់គ្នាយល់ជាចំណេះដឹងដើម្បីជីវភាពរស់នៅរបស់បងប្អូនណាហ្នឹងហើយដូច្នេះជាដំបូងខ្ញុំចាប់ផ្ដើមសូមបកបង្ហាញជូនបងប្អូនឲ្យយល់ថាតើ lactose នឹងជាអ្វីហើយ lactose នឹងវាមាននៅឯណាហ្នឹងហើយ lactoseអត់ lactose នឹងគឺថាជាសារធាតុមួយដែលគេរកឃើញនៅក្នុងទឹកដោះគ្រប់ប្រភេទទឹកដោះទាំងអស់បូករួមទាំងទឹកដោះម្ដាយទឹកដោះគោទឹកដោះពពែទឹកដោះជាមលាក់នឹងលាក់ហ្នឹងហើយនៅគ្រប់ប្រភេទទឹកដោះជាមួយនឹងគ្រប់ផលិតផលដែលធ្វើឡើងមកអំពីទឹកដោះប្រៀបដូចជា cheese ដូចជា mayonnaise ឬផ្សេងៗហ្នឹងគឺថាអាយ៉ាវូតផ្សេងៗហ្នឹងគឺថាវាមាន lactose នៅក្នុងវត្ថុទាំងអស់ហ្នឹងហើយសំណួរសួរថាតើ lactose ហ្នឹងវាមានសារៈសំខាន់អ្វីខ្លះសម្រាប់រាងកាយហើយអ្វីទៅដែលជាហៅថា lactose គឺជាប្រភេទស្ករមួយយ៉ាងដែលមានគេហៅថាប្រភេទស្ករធម្មជាតិដែលមាននៅក្នុងទឹកដោះគ្រប់ទឹកដោះម្ដាយទឹកដោះគោទឹកដោះឈាមទឹកដោះពពែលាក់នឹងលាក់ហ្នឹងហ្នឹងហើយដូច្នេះlactose ហ្នឹងគឺជាប្រភេទស្ករធម្មជាតិដែលមាននៅក្នុងទឹកដោះដើម្បីចិញ្ចឹមនៅទារកក៏ដូចជាយើងទាំងអស់គ្នាដែលជាមនុស្សចាស់ក៏ចឹងដែរប្រភេទស្ករហ្នឹងគឺថាពេលដែលយើងបើកចូលទៅក្នុងខ្លួនទារកឬក៏ពេលយើងផឹកចូលទៅហ្នឹង lactose ហ្នឹងវាចូលទៅក្នុងសរីរាង្គរបស់យើងប៉ុន្តែ lactose ចូលទៅក្នុងសរីរាង្គរបស់យើងបានដើម្បីឲ្យសរីរាង្គបំបែកlactose ហ្នឹងទៅជាប្រភេទស្ករវាត្រូវការអង់ស៊ីមមួយយ៉ាងដែលគេហៅថា lactase ហ្នឹងគឺជាអង់ស៊ីមដែលមកពីណាគឺមកពីសរីរាង្គរបស់យើងជាអ្នកបង្កើតចេញមកសរីរាង្គនៅផ្នែកខាងណាគឺផ្លូវរំលាយអាហាររបស់យើងនឹងគឺផ្លូវពោះវៀនរបស់យើងហ្នឹងវាបញ្ចេញនៅអង់ស៊ីម lactase ហ្នឹងដើម្បីមកបំបែក lactose ដែលមាននៅក្នុងទឹកដោះគោទឹកដោះម្ដាយយើងហ្នឹងឲ្យទៅคล้ายទៅជាប្រភេទស្ករដែលប្រើប្រាស់បានក្នុងសរីរាង្គឈាមរបស់យើងដែលគេហៅថា glucose ជាមួយនឹង galactose បានន័យថាជាប្រភេទស្ករដែលបំបែកចេញពី lactose ហ្នឹងដូច្នេះ
បងប្អូនយល់ហើយណាទឹកដោះគោវាមានអាឡិកតូសនឹងអាឡិកតូសនឹងវាមានសារៈសំខាន់បំផុតក្នុងការទ្រទ្រង់សរីររបស់ទារកក៏ដូចជាយើងទាំងអស់គ្នានឹងប៉ុន្តែវាចូលទៅក្នុងសរីររាងយើងបានវាត្រូវការមានអង់ស៊ីមមួយយ៉ាងគឺថាដើម្បីបំបែកអាឡិកតូសនឹងឲ្យคล้ายទៅជាស្ករដែលគេហៅថាស្ករសម្រាប់ដែលខ្លួនយើង convert ពីស្ករដែលអាឡិកតូសនឹងជាប្រភេទស្ករធំៗដូចយើងញ៉ាំស្ករចូលអញ្ចឹងប៉ុន្តែរាងកាយរបស់យើងត្រូវការបំបែកវាឲ្យคล้ายទៅជាខ្លួយកោសខ្លួយកោសនឹងហើយដែលជាប្រភេទស្ករមានទំហំវាតូចតូចដែលចូលទៅក្នុងឈាមរបស់យើងហើយដើម្បីឈាមយើងដឹកជញ្ជូនទៅចិញ្ចឹមនៅសរីរាងកាយរបស់យើងបង្កើតបានជាធម្មពលណាដល់ស្ករគឺជាធម្មពលហ្នឹងធ្វើឲ្យយើងមានកម្លាំងកំហែងហ្នឹងហ្នឹងជាប្រភេទនៃស្ករស្ករដែលចេញមកពីលេកតូសហ្នឹងលេកតូសហ្នឹងគឺតែជាស្ករដែលមានសារៈសំខាន់បំផុតជាពិសេសគឺខួរសម្រាប់ខួរក្បាលរបស់យើងដើម្បីប្រភេទស្ករហ្នឹងគឺជាប្រភេទស្ករដែលខួរក្បាលរបស់យើងវាត្រូវការដើម្បីចិញ្ចឹមនៅកោសិកាខួរក្បាលយើងហើយជាមួយនឹងធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងវាមានធម្មពលក្នុងការគិតក្នុងការធ្វើឲ្យវិញទាំងអស់ធ្វើឲ្យរីកចម្រើនផ្នែកខួរក្បាលដូច្នេះទារកដែលទើបនឹងកើតឡើងមកត្រូវការបើកទឹកដោះគោទឹកដោះម្ដាយអីហ្នឹងគឺត្រូវការប្រភេទលេកតូសហ្នឹងសំខាន់បំផុតសម្រាប់ទ្រទ្រង់ដើម្បីឲ្យកុមារនឹងរីកចម្រើនផ្នែកខួរក្បាលណាដូច្នេះបងប្អូនត្រូវចាំអញ្ចឹងលេខតោះហ្នឹងគឺវាសំខាន់មែនតែនសម្រាប់សរីរាង្គរបស់យើងសំណួរសួរថាតើលេខតោះហ្នឹងប្រភេទស្ករហ្នឹងវាមានសារៈសំខាន់អ្វីខ្លះទី1គឺថាខួរក្បាលទៅជាចិញ្ចឹមខួរក្បាលទី2បង្កើតធម្មពលដល់សរីរាង្គរបស់យើងទាំងអស់គ្នាទី3វាបង្កើតនៅគេថាenvironment ភាសាខ្មែរយើងគេហៅថាស្អីគេចេះបរិស្ថានណាឬក៏នេះដូចយើងនិយាយថាបរិស្ថានប៉ុន្តែយើងនិយាយបរិស្ថានវាមិនត្រូវខ្ញុំសុំទោសបើសិនជាការបកវាមិនទេ environment នៅក្នុងផ្លូវរំលាយអាហាររបស់យើងវាបង្កើតនៅគេថាបរិយាកាសមួយវាគឺថាlactose ដែលបំលែងខ្លាយទៅជាស្ករហ្នឹងវាចូលវាជួយឲ្យផ្លូវរំលាយអាហាររបស់យើងវាមានបរិយាកាសមួយគឺថាគឺល្អបំផុតគឺមានគឺថាមានបរិស្ថានដែលនៅក្នុងផ្លូវរំលាយអាហាររបស់យើងហ្នឹងគឺល្អល្អយ៉ាងម៉េចគឺទី1សារជាតិហ្នឹងវាធ្វើឲ្យពោះវៀនពោះតាំងរបស់យើងហ្នឹងផ្លូវពោះវៀនជាពិសេសគឺពោះវៀនតូចរបស់យើងហ្នឹងវាងាយស្រួលក្នុងការស្រូបយកនៅប្រភេទវីតាមីនក៏ដូចជាជាតិរ៉ែមួយចំនួនដែលយើងញ៉ាំចូលទៅក្នុងខ្លួនឧទាហរណ៍ដូចជាកាល់ស្យូមវីតាមីន D ឬក៏ផូស្វ័តអីហ្នឹងជានេះក៏ប្រភេទជាតិរ៉ែជាមួយនឹងនីត្រូជាតិរ៉ែហ្នឹងហើយដូច្នេះប្រភេទលេកតូសហ្នឹងវាមានសារៈសំខាន់ក្នុងការជួយឲ្យខួរក្បាលរបស់យើងទារកក៏ដូចជាមនុស្សចាស់ក៏ដូចជាផ្លូវរំលាយអាហាររបស់កូនក្មេងរបស់មនុស្សយើងហ្នឹងធ្វើការបានស្រួលដើម្បីបង្កើតនៅបរិស្ថានមួយឲ្យបង្កើតនៅភាពងាយស្រួលដល់ប្រភេទមេរោគមួយចំនួនដែលនៅក្នុងផ្លូវរំលាយអាហាររបស់យើងគេហៅដែលយើងហៅថាជាប្រភេទមេរោគដែលមានផលប្រយោជន៍មេរោគល្អនៅក្នុងនោះដូចជា Fibidas មេរោគ Fibidas ឬក៏ Lactose Bacillus ប្រភេទគឺប្រភេទមេរោគទាំងអស់ហ្នឹងហើយដែលជាប្រភេទមេរោគដែលវារស់នៅក្នុងពោះវៀនរបស់យើងហើយវាជួយយើងឲ្យធ្វើឲ្យយើងនឹងរំលាយអាហារបានល្អធ្វើឲ្យសរីរាង្គរបស់យើងស្រូបយកនៅប្រភេទវីតាមីនឬក៏អាហារបំប៉នដែលយើងពិសាចូលទៅក្នុងនឹងផ្លូវពោះវៀនរបស់យើងនឹងធ្វើឲ្យវាស្រូបយកនៅសារជាតិបានចូលទៅក្នុងសរីរាង្គរបស់យើងដូច្នេះប្រភេទមេរោគនឹងទាំងអស់នឹងហើយដែលយើងតែងតែនិយាយថាប្រភេទដែលយើងបំពេញដែលគេហៅថា
probiotic អីចឹងគឺជាប្រភេទមេរោគម្យ៉ាងដែលវារស់នៅក្នុងពោះវៀនរបស់យើងដូច្នេះប្រភេទមេរោគដែលទាំងប្រមាណដែលខ្ញុំរៀបរាប់អំបញ្ញមិញហ្នឹងគឺជាប្រភេទមេរោគល្អវានៅក្នុងពោះវៀនរបស់យើងដូច្នេះយើងត្រឡប់មកវិញថា lactose ហ្នឹងវាមានសារៈសំខាន់អញ្ចឹងវាជួយឲ្យទីមួយខួរក្បាលរបស់ទារកក៏ដូចជាយើងហ្នឹងគឺថាវារីកលូតលាស់បានល្អនឹងទី2ធ្វើឲ្យសរីរាង្គរបស់យើងវាស្រូបយកនៅប្រភេទវីតាមីនទាំងអស់ហ្នឹងជាមួយជាតិបំប៉នទាំងអស់ក្នុងរាងកាយរបស់យើងហើយធ្វើឲ្យមេរោគនៅក្នុងពោះវៀនរបស់យើងហ្នឹងវារស់បានដោយសុខដុមរមនាវាធ្វើការបានល្អជួយឲ្យដល់រាងកាយរបស់យើងណាអូខេអញ្ចឹងបងប្អូនយល់ហើយសារៈសំខាន់របស់ lactose ហ្នឹងវាដូចនេះឯងហើយវាមាននៅឯណាគឺមាននៅតែក្នុងទឹកដោះរបស់ម្ដាយទឹកដោះគោប្រភេទគ្រប់ប្រភេទផលិតផលដែលជាទឹកដោះណាបងប្អូនយល់កន្លែងហ្នឹងហើយសំទោសហើយសួរថាតើ lactose ហ្នឹងវាមាននៅក្នុងបន្លែផ្លែឈើទេគឺអត់មានទេណាដូច្នេះវាមានតែនៅក្នុងប្រភេទទឹកដោះគ្រប់ផលិតផលដែលធ្វើយ៉ាងពីទឹកដោះហើយសួរថាអញ្ចឹងបើសិនជាសរីរាង្គរបស់យើងមិនទទួលបាន lactose ហ្នឹង lactose ហ្នឹងតើវាយ៉ាងម៉េចវាផ្ដល់នៅផលប៉ះពាល់យ៉ាងម៉េចដូចខ្ញុំនិយាយខាងលើអមាញ់បាញ់ហ្នឹងគឺផលប្រយោជន៍របស់ lactose ហ្នឹងវាអញ្ចឹងធ្វើឲ្យសរីរាង្គពេលដែលយើងអត់ទទួលបានជាពិសេសខ្ញុំសូមនិយាយអំពីទារកដែលទើបនឹងកើតមកហ្នឹងវាអត់ក្មេងហ្នឹងមិនអាចបង្កើតបាននៅអង់ស៊ីមប្រភេទ lactase ហ្នឹងគឺជាប្រភេទអង់ស៊ីមហ្នឹងមួយហ្នឹងគឺថាដើម្បីមកបំបែកប្រភេទ lactose ហ្នឹងឲ្យខ្លាយទៅជាស្ករហ្នឹងដូច្នេះទារកដែលទើបនឹងកើតមកមួយចំនួនណាវាមិនមែនទាំងអស់ទេទារកមួយចំនួនដែលគ្នាកើតមកដោយសារសរីរាង្គរបស់គ្នាហ្នឹងมันអាចបង្កើតបាននៅអង់ស៊ីមហ្នឹងអញ្ចឹងទៅបានជាទារកហ្នឹងពេលកើតមកហើយបើទឹកដោះម្ដាយរួចហើយគ្នាមានអាការៈមួយដូចជារាករុះធ្វើឲ្យលាមករបស់ទារកហ្នឹងមានក្លិនជូរឬក៏ទារកហ្នឹងវាមានពពុះមានខ្យល់នៅក្នុងហ្នឹងមានពពុះនៅក្នុងលាមកហើយមានក្លិនជូរហើយជាមួយនឹងទារកហ្នឹងគឺថារាកក្នុងមួយថ្ងៃហ្នឹងគឺញឹកញាប់ជាច្រើនដងលើសពី10ដងបើតាមវេជ្ជសាស្ត្រគេហៅថាជារាករបស់ទារកហ្នឹងដែលលើសពី10ដងក្នុងមួយថ្ងៃហ្នឹងហើយដូច្នេះគឺមូលហេតុអីគឺមូលហេតុដែលសរីរាង្គរបស់ទារកហ្នឹងมันអាចបង្កើតបាននៅអង់ស៊ីមម្យ៉ាងដែល lactase ដែលជួយបំបែកឲ្យ lactose ហ្នឹងវាคล้ายទៅជាស្ករទុយទុយដើម្បីចូលទៅចិញ្ចឹមសរីរាង្គកុមារហ្នឹងអញ្ចឹងហើយធ្វើឲ្យកុមារហ្នឹងមានអាការៈមួយគឺហៅថារាករ៉ាំរ៉ៃនេះហើយដែលជាដើមចមមួយដែលធ្វើឲ្យកូនក្មេងដែលគ្នាមិនអាចទទួលបាននៅប្រភេទទឹកដោះរបស់ម្ដាយបានដោយសារក្នុងទឹកដោះម្ដាយមាន lactose ហ្នឹងហើយ lactose ក្មេងហ្នឹងមិនអាចបំបែកបានធ្វើឲ្យក្មេងហ្នឹងគឺថាมันមានការរីករលាស់បានប្រកដីហ្នឹងធ្វើឲ្យកឡូរបស់ក្មេងហ្នឹងគឺថាឡើងយឺតជាទីបំផុតឬក៏มันនៅនឹងថ្កល់គឺដោយសារអីដោយសារគ្នារៀកពេលដែលបើទឹកដោះម្ដាយចូលទៅវាមិនចូលទៅក្នុងខ្លួនបានវាបានតែចេញមកតាមផ្លូវក្រោមរៀកតាមរយៈរៀកហ្នឹងនឹងហើយសួរថារៀកយ៉ាងម៉េចដែលនេះហ្នឹងដូចខ្ញុំរាយរាប់ចឹងបងប្អូនដែលមានក្មេងតូចតូចជាពិសេសទារកដែលនៅក្រោមអាយុ6ខែហ្នឹងយើងគួរចាប់អារម្មណ៍អំពីលាមករបស់កូនក្មេងហ្នឹងភាគច្រើនក្មេងដែលមានការៈដែលអត់មានអង់ស៊ីមដើម្បីបំបែក lactose ហ្នឹងចូលជារាងកាយហ្នឹងច្រើនតែធ្វើឲ្យគ្នាហ្នឹងវាចឹងគឺថារៀករុះលាមកគឺថាស្អិតអន្តាយអន្តាយ
ហើយជាមួយមានពពុះនៅក្នុងលិមូហ្នឹងហើយបើសិនជាយើងហិតក្លិនគឺក្លិនលិមូហ្នឹងជូរជូរហ្នឹងហើយដូច្នេះនេះជាអាការៈមួយដែលទីរក់ហ្នឹងគឺថាមានអាការៈមួយដែលมันទទួលបាននៅ lactose របស់ម្ដាយដែលភាសាអង់គ្លេសគេហៅថា lactose intolerance lactose intolerant គឺថាប្រធានបទថ្ងៃនេះគឺជាអាការៈមួយដែលរាងកាយរបស់យើងมันអាចទទួលយកបាននៅ lactose ពីម្ដាយហ្នឹងហ្នឹងហើយដូច្នេះដែលមូលហេតុគឺថាដោយសាររាងកាយរបស់កុមារហ្នឹងมันអាចបង្កើតបាននៅអង់ស៊ីមហ្នឹងហើយសំណួរសួរថាគ្រប់កុមារអញ្ចឹងឬក៏យ៉ាងម៉េចចំណោយវាធម្មរមែនទេហើយសួរថាមូលហេតុអីបានជាកុមារហ្នឹងมันអាចបង្កើតបានអង់ស៊ីមហ្នឹងមូលហេតុគឺវាមានច្រើនមូលហេតុកុមារដែលកើតមកមានអាការៈអញ្ចឹងវាអាចមកពីគេហៅថា genetic ការតំណពូជវងតកោជុំការទៅពុកម្ដាយមានអាហ្សែនហ្នឹងដល់ទៅកើតមកដល់បង្កើតដល់កូនកូនគឺវា carry អាហ្សែនរបស់ពុកម្ដាយហ្នឹងធ្វើឲ្យក្មេងហ្នឹងมันអាចបង្កើតបាននៅអង់ស៊ីមហ្នឹងនឹងហើយដែលចេញជារឿងមួយដែលធ្វើឲ្យកូនក្មេងហ្នឹងมันអាចបង្កើតបាននៅអង់ស៊ីមដើម្បីប្រើ lactose ពីម្ដាយបានហ្នឹងដែលជាដើមចមធ្វើឲ្យសរីរាង្គមានអាការៈគេហៅថាអាការៈដែលសរីរាង្គมันទទួលបាននៅទឹកដោះពីម្ដាយដោយសារអញ្ចឹងហ្នឹងហើយហើយសួរថាមានមូលហេតុអីទៀតដែលធ្វើឲ្យនេះហ្នឹងចុះយើងមនុស្សយើងធម្មតាក៏ហ្នឹងតើយើងហេតុអីបានជាយើងធំហើយយើងនៅតែមិនអាចទទួលបានលេខទោះហ្នឹងប្រភេទអង់ស៊ីមហ្នឹងតាមពិតទៅយើងម្នាក់ជាទូទៅខ្ញុំនិយាយអំពីធម្មតាវិញគឺធម្មជាតិបង្កើតមនុស្សលោកមកគឺថាតែងតែរាងកាយរបស់យើងបង្កើតបាននៅអង់ស៊ីមហ្នឹងហ្នឹងហើយដូច្នេះអង់ស៊ីមហ្នឹងវាបង្កើតតាំងពីយើងកាត់ងាចេញមកគឺរាងកាយរបស់យើងបង្កើតអង់ស៊ីមហ្នឹងដើម្បីឲ្យយើងទទួលទឹកដោះម្ដាយរហូតដល់ដំណាក់កាលមួយរាងកាយរបស់យើងមិនអាចដឹងបានថាពេលណារាងកាយរបស់យើងជប់បញ្ចេញអង់ស៊ីមហ្នឹងទេណាជុំកាលទៅដូចខ្ញុំរាល់ថ្ងៃយើងនៅញ៉ាំទឹកដោះគោអីបានធម្មតាអត់មានអាការៈមួយគេហៅថា lactose intolerant ទេអត់មានអាការៈដែលថារាងកាយយើងមិនទទួលទេណារាងកាយទទួលបានប៉ុន្តែវាអាចថ្ងៃណាមួយរាងកាយរបស់យើងវាជប់បញ្ចេញនៅអង់ស៊ីមហ្នឹងព្រោះយើងមានលក្ខណៈមានអាការៈមួយថាញ៉ាំទឹកដោះគោឆៅទៅលែងបានហើយញ៉ាំចូលទៅគឺថាមានអាការៈចុកច្អល់ឈឺពោះរាករូសទៅបង្គន់ច្រើនដងអញ្ចឹងហ្នឹងដូច្នេះសួរថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីការពារឲ្យអង់ស៊ីមអានឹងវាមានរហូតក្នុងរាងកាយរបស់យើងអានឹងជាគេថាសរីរាង្គពឹងផ្អែកទៅលើសរីរាង្គរបស់យើងទេណានឹងសរីរាង្គរបស់យើងអានេះបើយើងនិយាយទៅវាហេងសួយទេណាប៉ុន្តែយើងនៅមានដំណោះស្រាយតើតើត្រូវធ្វើយ៉ាងម៉េចបើសិនជាយើងអត់មានអង់ស៊ីមនឹងយើងតើគួរយើងធ្វើយ៉ាងម៉េចយើងនឹងមានដំណោះស្រាយដូច្នេះបងប្អូនយល់ហើយណាប្រធានបទនេះគឺថាអាការៈដែលរាងកាយរបស់យើងមិនទទួលយកនៅទឹកដោះគោឆៅយើងនិយាយឲ្យវាចំអញ្ចឹងទៅទឹកដោះម្ដាយឬក៏ទឹកដោះគោឆៅដោយមូលហេតុរាងកាយរបស់យើងមិនមានអង់ស៊ីមដើម្បីរំលាយប្រភេទ lactose ដែលមាននៅក្នុងទឹកដោះហ្នឹងហើយមនុស្សយើងមនុស្សចាស់យើងដល់ពេលដំណាក់កាលមួយយើងមិនអាចនេះឬក៏បងប្អូនមួយចំនួនដែលកំពុងទេសនាហ្នឹងដែលគាត់កំពុងតែពិសាទឹកដោះគោគាត់ត្រៃគាត់សាក់ច្រើនដងហើយប៉ុន្តែឲ្យតែសាក់ទៅគាត់រាករូសសាក់ទៅគាត់ឈឺពោះសាក់ទៅធ្វើឲ្យគាត់នឹងមិនអាចផឹកទឹកដោះគោឆៅនឹងបានប៉ុន្តែចិត្តរបស់គាត់គាត់ស្ដាយគាត់ចង់ណាឃើញគេផឹកបានគ្រប់គ្នាហើយគាត់ដឹងថាទឹកដោះគោនឹងវាមានសារៈសំខាន់សម្រាប់ទ្រទ្រង់រាងកាយគាត់ដឹងដែរប៉ុន្តែដោយសារជំនការទៅគាត់អត់ទៅជួបបញ្ជាបណ្ឌិតជំនការទៅគាត់នឹកឃើញថាអូប្រហែលរាងកាយរបស់គាត់មិនទទួលបានអញ្ចឹងគាត់គោគេថា give up ហ្នឹងគាត់សុខចិត្តថាអូកុំផឹកវាអញ្ចឹងថាផឹកធ្វើទុកសុខចិត្តអត់ផឹកវាល្អជាងអញ្ចឹងហ្នឹងហើយដូច្នេះយើងអាចនិយាយបានថាតើបងប្អូនសួរអញ្ចេះ
សួរថាចុះអក្ខរៈយ៉ាងម៉េចខ្លះដែលធ្វើឲ្យយើងដឹងថាយើងមានអក្ខរៈដែលសរីរាង្គមិនទទួលនេះហ្នឹងណាបងប្អូនសឹងដឹងគ្រប់គ្នាឲ្យមិនអញ្ចឹងណាពេលដែលយើងញ៉ាំចូលទៅទឹកដោះគោហ្នឹងយើងញ៉ាំចូលទៅជុំកាលទៅគាត់មានអង់ស៊ីមហ្នឹងប៉ុន្តែដោយសារគាត់ញ៉ាំច្រើនពេកក្នុងមួយដងណាដូចឆ្នាំម្ដងលេង2 3កែវវាចំនួនច្រើនពេករាងកាយរបស់យើងវាមានអង់ស៊ីមហ្នឹងវាមានកំណត់វាមានល្មមតើនេះបើសិនកាលណាយើងញ៉ាំច្រើនពេកគាត់ធ្វើឲ្យភាសាខ្មែរយើងច្រើននិយាយថាអូញ៉ាំច្រើនពេកតិចពោះអញ្ចឹងណាធ្វើឲ្យរាកអញ្ចឹងណាគឺមូលហេតុគឺដោយសារវាច្រើនពេករាងកាយរបស់យើងបង្កើតនៅអង់ស៊ីមហ្នឹងអត់គ្រប់ដើម្បីបំបែកយកលេកតូសហ្នឹងទៅឲ្យខ្លាយទៅជាស្ករចិញ្ចឹមរាងកាយអាហ្នឹងឲ្យធ្វើឲ្យវាត្រូវបញ្ចេញចេញមកក្រៅណាហ្នឹងហើយហើយយើងសួរថាអក្ខរៈវាយ៉ាងម៉េចខ្លះពេលដែលយើងញ៉ាំចូលទៅទី1ពេលញ៉ាំចូលទៅប្រហែលជា15 10នាទីក្រោយមកយើងមានអារម្មណ៍ថាចុកឆ្អល់ណាមានអារម្មណ៍ថាគោពោះរួចហើយជំកាប់យើងភើមានអាការៈយើងភើចិត្តភើចេញមកក្រៅហើយជាមួយនឹងពោះយើងហ្នឹងរបៀបមានឆ្អល់ឆ្អល់ឆ្អែតឆ្អែតរបៀបដូចយើងឈឺក្រពះមានអាការៈអញ្ចឹងណាហើយជំកាប់ទៅមានអាការៈថាយើងចង់ទៅបត់ជើងទៅបត់ជើងហ្នឹងគឺបត់ជើងវាមិនចេញមកឈូឈូទេណាធ្វើឲ្យរបៀបដូចថាយើងពិបាកទ្រាំណាវាឆ្អល់ឆ្អល់ជាមានខ្យល់ក្នុងពោះយើងតិចទៅយើងផោមនិយាយរួមទៅពោះវៀនរបស់យើងវាកំពុងតែប្រវាយបតប់វាខំស្រូបយកទៅក្នុងរាងកាយរបស់យើងប៉ុន្តែស្រូបវាមិនបានវារាងកាយរបស់យើងវាមិនបញ្ចេញអង់ស៊ីមនឹងបានវាអញ្ចឹងរាងកាយរបស់យើងអូតូម៉ាទិកអ្វីក៏ដោយដែលរាងកាយយើងមិនទទួលបានវាត្រូវតែបញ្ចេញចេញមកក្រៅគឺថាវាអត់ទទួលគឺថាវាត្រូវតែធ្វើសកម្មភាពមួយទីមួយវាត្រូវបង្កើននៅអចលនាច្បាច់ពោះវៀនរបស់យើងនឹងឲ្យលើសពីប្រក្រតីដើម្បីអីដើម្បីបញ្ជូនអាសារជាតិដែលមិនធម្មតាចូលទៅក្នុងខ្លួននឹងចេញមកក្រៅតាមរយៈបត់ជើងធំតាមរយៈរាកឬក៏ទីមួយក៏ក្អួតចង្អោទៀតបងប្អូនមួយចំនួនគាត់អាចទៅជាក្អួតចេញមកទៀតនឹងដោយសារអីដោយសារក្រពះជាមួយនឹងពោះវៀនរបស់យើងវាទទួលយកបាននឹងជាអការៈដែលបងប្អូនមានអការៈនឹងហើយបងប្អូនខ្លះមួយចំនួនគាត់ថាបើសិនគាត់ញ៉ាំតិចៗអត់អីអានឹងគឺដោយសារយ៉ាងម៉េចគឺដោយសាររាងកាយរបស់គាត់នឹងអាចបញ្ចេញបានអង់ស៊ីមនឹងមែនប៉ុន្តែអង់ស៊ីមរបស់គាត់វាតិចអញ្ចឹងបាននិយាយយើងថាយើងម្នាក់ម្នាក់ទាំងអស់គ្នានឹងសិតទៅបង្កើតបានអង់ស៊ីមប៉ុន្តែយើងមិនតន់ដឹងថាតើរាងកាយរបស់អ្នកណាបង្កើតបានអង់ស៊ីមច្រើនឬក៏តិចតាមរយៈបើសិនយើងញ៉ាំ2កែវទៅនៅតែធម្មតាអត់បញ្ហាអីបានន័យថារាងកាយរបស់យើងបង្កើតបានអង់ស៊ីមនឹងបានច្រើនណាដូច្នេះបងប្អូនយល់ហើយអង់ស៊ីមប្រភេទគេហៅថាlactase ហ្នឹងគឺជាអង់ស៊ីមមួយដែលល្អបំផុតហើយទេវតាបង្កើតមនុស្សមកគឺគាត់មិនភ្លេចឲ្យអង់ស៊ីមនឹងដែរដើម្បីបំបែកនៅទឹកដោះគោម្ដាយទឹកដោះម្ដាយហ្នឹងចូលទៅក្នុងរាងកាយរបស់យើងអូខេអញ្ចឹងបងប្អូនយល់ពីអាការៈនឹងហើយណាដោយសារយើងពេលដែលយើងញ៉ាំទឹកដោះគោឆៅទៅធ្វើឲ្យរាងកាយរបស់យើងវាមិនទទួលយកបានវាចេញអាការៈហ្នឹងដែលគេហៅថា lactose intolerant ហ្នឹងហើយ intolerant ហ្នឹងគឺវាបានន័យថាវាមិនស្រូបយកវាមិនស្រូបយកបានហ្នឹងហើយដូច្នេះអក្ខរៈនឹងវាអញ្ចឹងអូខេឥឡូវយើងសួរថាដំណោះស្រាយតើយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យអក្ខរៈរបស់យើងវាអញ្ចឹងធ្វើយ៉ាងម៉េចដើម្បីឲ្យយើងពិសារបាននៅទឹកដោះគោឆៅនឹងដូចគេដូចឯងបងប្អូនត្រូវចាំថារាងកាយរបស់យើងគឺសំខាន់មែនទែនត្រូវការនៅប្រភេទខាល់ស្យូមជាមួយផូស្វ័រអ្វីៗដែលមាននៅក្នុងទឹកដោះគោខ្លាំងមែនទែនបើសិនជាកាលណាយើងអត់ទទួលបានប្រភេទទាំងអស់ហ្នឹងជាពិសេសអ្នកដែលរស់នៅប្រទេសអូស្ត្រាលីគឺថាទឹកដោះគោឆៅហ្នឹងគឺមានគៀននឹងជើងហើយជាប្រភេទទឹកដោះគោដែលថោកគ្រប់ទីកន្លែងយើងអាចទិញបានហើយថោកទៀតណាស់តែយើងមួយចំនួនបងប្អូនមួយចំនួនគឺថាមើលរំលងគឺថាគាត់អត់ខ្វល់អំពីបំពន់អំពីទឹកដោះគោឆៅហ្នឹងទេនឹងហើយធ្វើឲ្យរាងកាយរបស់យើងហ្នឹងគឺថាខ្វះនៅឱកាសមួយដើម្បីធ្វើការរីកលូតលាស់
ដល់រាងកាយរបស់យើងព្រោះថានៅក្នុងទឹកដោះគោហ្នឹងវាមានច្រើនសារជាតិជាពិសេសគឺថាប្រភេទកាល់ស្យូមដែលចេញមកពីទឹកដោះគោហ្នឹងគឺថាជាប្រភេទកាល់ស្យូមមួយដែលល្អបំផុតហើយរាងកាយរបស់យើងពេលដែលយើងផឹកចូលទៅហ្នឹងវាយកកាល់ស្យូមហ្នឹងរាងកាយរបស់យើងវាយកកាល់ស្យូមហ្នឹងទៅបង្កើតនៅជាឆ្អឹងទៅទៅបង្កើតឆ្អឹងហ្នឹងហើយដូច្នេះកុមារតូចៗយើងតែងតែលើកទឹកចិត្តឲ្យញ៉ាំទឹកដោះគោឆៅហ្នឹងគឺញ៉ាំដើម្បីឲ្យវាមានជាតិកាល់ស្យូមហ្នឹងចូលទៅដើម្បីឲ្យក្មេងហ្នឹងឆាប់រីកលូតលាស់ឆ្អឹងហើយជាមួយនឹងការដកកម្ពស់បានលឿនហ្នឹងហើយដូច្នេះអញ្ចឹងបានហេតុអីបានជាស្រុកយើងក្មេងៗច្រើនតែមានកម្ពស់ទាបក្រិនក្រេះហើយក្មេងនៅប្រទេសផ្នែកអឺរ៉ុបផ្នែកអីដែលគេអភិវឌ្ឍហ្នឹងគេក្មេងៗមនុស្សផ្នែកអីបានជាខ្ពស់ខ្ពស់ធំធំគឺដោយសារការតាមរយៈចំណេះហាទាំងអស់ហ្នឹងដូច្នេះបងប្អូនមិនគួរមើលរំលងយើងគួរតែស្វែងយល់អំពីប្រធានបទហ្នឹងរួចហើយបងប្អូនគួរតែព្យាយាមប្រើនៅទឹកដោះគោឆៅហ្នឹងឲ្យបានច្រើនតាមអាយុរបស់យើងហ្នឹងហ្នឹងហើយដើម្បីជួយបំពន់ណាហ្នឹងហើយអូខេអញ្ចឹងយើងសួរថាចុះតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យយើងពិសាទឹកដោះគោឆៅនឹងបានគឺអញ្ចេះដូចយើងខ្ញុំនិយាយខាងដើមអញ្ចឹងដោយរាងកាយរបស់យើងវាមិនស្រូបបានដោយសារខ្វះនៅអង់ស៊ីមអង់ស៊ីមគេហៅថា lactase lactase ហ្នឹងគឺជាអង់ស៊ីមបំផៃហ្នឹងដូច្នេះយើងគួរត្រូវធ្វើយ៉ាងម៉េចទី1យើងគួរតែទៅជួបនៅវេជ្ជបណ្ឌិតឬក៏ឱសថការីប្រភេទអង់ស៊ីមហ្នឹងគឺជាប្រភេទមួយដែលគេអាចធ្វើលក់នៅអានេះគឺយើងគេមិនហៅថាជាថ្នាំទេអាហ្នឹងគឺជាប្រភេទដូចជាអាហារបំពន់មួយដែរដែលជាប្រភេទអង់ស៊ីមដែលគេសិក្សាពីសរីរាង្គរបស់យើងហ្នឹងគេបង្កើតនៅអង់ស៊ីមហ្នឹងអង់ស៊ីមហ្នឹងយើងគេមានលក់ដែលគេហៅថា lactose free អង់ស៊ីមហ្នឹងតាមពិតទៅវាឈ្មោះ lactose free ហ្នឹងជាឈ្មោះថ្នាំអាហ្នឹងជាថ្នាំគ្រាប់មួយណាដែលគេបង្កើតឡើងមកដល់ពេលដែលយើងញ៉ាំចូលទៅជំនួសដោយរាងកាយដោយសាររាងកាយរបស់យើងវាមិនអាចបង្កើតបានអង់ស៊ីមហ្នឹងដូច្នេះយើងផឹកប្រភេទហ្នឹងចូលទៅរាងកាយរបស់យើងអាចប្រើប្រាស់បាននៅទឹកដោះគោឆៅហ្នឹងហើយអាហ្នឹងទី1តាមរយៈនៃការប្រើនៅគ្រាប់អង់ស៊ីមហ្នឹងទី2យើងអាចទៅនៅតាមsupermarket ផ្សេងផ្សេងហ្នឹងនៅលើទឹកដោះគោហ្នឹងគេមានដាក់ថាអង់ស៊ីម free ណា lactose free the milk lactose free ហ្នឹងគឺបានន័យថាជាប្រភេទទឹកដោះគោហ្នឹងវាមានគេមានបញ្ចូលនៅអង់ស៊ីមហ្នឹងគេមានបញ្ចូលនៅអង់ស៊ីមដែលជួយឲ្យរំលាយអីហ្នឹងពេលយើងញ៉ាំចូលទៅរាងកាយរបស់យើងស្រូបហើយវាធ្វើឲ្យយើងឈឺពោះហ្នឹងណាអាហ្នឹងគេហៅថា lactose free ប្រភេទទឹកដោះគោហ្នឹងឬក៏មួយទៀតនៅក្នុងទឹកដោះគោហ្នឹងគេអាចដកចេញប្រភេទ lactose ហ្នឹងប្រភេទ lactose ហ្នឹងចេញណាដើម្បីអ្នកដែលអត់មានអង់ស៊ីមហ្នឹងយើងញ៉ាំចូលទៅក៏គាត់ធ្វើអត់ឲ្យគាត់មានអាការៈចុកឆ្អល់ពោះហ្នឹងដែរដូច្នេះវាមានវិធីវាមានច្រើនប្រភេទដូច្នេះអ្វីដែលបងប្អូនត្រូវជ្រើសរើសទី1ខ្ញុំគួរតែលើកទឹកចិត្តបើសិនបងប្អូនដែលពិសានៅទឹកដោះគោឆៅចូលទៅហើយមានអាការៈដែលធ្វើឲ្យយើងរាករូសហ្នឹងបងប្អូនគួរតែទៅជួបឱសថការីជាពិសេសទៅជួបលោកឱសថការីលឹមសួរនៅលឹមហ្វាមស៊ីហ្នឹងគាត់មានច្រើនប្រភេទ lactose free ហ្នឹងគឺមានអាហ្នឹងមិនមែនមិនត្រូវការនៅវេជ្ជបញ្ជាទេយើងអាចទិញនៅតាមហ្វាមស៊ីបានហ្នឹងហើយដូច្នេះគេណែនាំឲ្យយើងគួរតែប្រើអាហ្នឹងគ្រាប់ហ្នឹងថ្នាំហ្នឹង
2គ្រាប់ឬក៏1គ្រាប់ទៅតាមសរីរាង្គរបស់យើងម្នាក់ម្នាក់ប៉ុន្តែជាទូទៅគេឲ្យយើងញ៉ាំ2គ្រាប់មុនពេលដែលយើងញ៉ាំទឹកដោះគោឆៅចូលណាដើម្បីជួយឲ្យយើងកុំឲ្យមានអាការៈហ្នឹងគឺពេលយើងញ៉ាំចូលប្រភេទអង់ស៊ីមដែលលិចលាក់តាសហ្នឹងចូលទៅក្នុងរយៈពេល5នាទីមុនសិនរួចហើយយើងចាប់ផ្ដើមផឹកទឹកដោះគោចូលទៅអានឹងរាងកាយរបស់យើងអត់មានអាការៈថាចុកឆ្អល់អីទេទេដោយសារមានអង់ស៊ីមហ្នឹងវាជួយទៅបំបែកវាជួយយើងហើយដូច្នេះរាងកាយរបស់យើងអាចស្រូបយកនៅសារជាតិពីទឹកដោះគោហ្នឹងបានដូចគេដូចឯងហ្នឹងជាដំណោះស្រាយងាយងាយឬក៏នៅតាម supermarket មួយចំនួនហ្នឹងគេបងប្អូនចាប់អារម្មណ៍នៅលើដបទឹកដោះគោរបស់គេហ្នឹងគេដាក់គេសរសេរដាក់ lactose free អញ្ចឹងបានន័យថាក្នុងដបហ្នឹងយើងទិញមកយើងញ៉ាំទៅវាអត់ធ្វើឲ្យយើងឈឺពោះទេណានឹងឲ្យសួរថាប្រភេទ diet ឬក៏ប្រភេទ full cream something like ប្រភេទអីក៏ឲ្យតើវាគេមានសរសេរនៅលើ lactose free ហ្នឹងអាហ្នឹងយើងអាចយកមកពិសារទៅអាហ្នឹងយើងរាងកាយបានន័យថាគេបញ្ចូលនៅទី1គេអាចយក lactose ហ្នឹងចេញទី2គេអាចបញ្ចូលនៅអង់ស៊ីមចូលទៅក្នុងទឹកដោះគោឆៅហ្នឹងទៅដើម្បីជួយឲ្យអ្នកដែលអត់មានអង់ស៊ីមហ្នឹងពិសារចូលទៅនៅតែអត់មានអាការៈចុកចោលណាដូច្នេះមានវិធីដូច្នេះឯងហើយចំពោះដែលកុមារទារកដែលគ្នាទឹមនឹងកើតមកនោះហើយគាត់មានអាការៈដែល lactose intolerant ណាដែលរាងកាយទារកនឹងមិនអាចទទួលបាននៅទឹកដោះគោរបស់ម្ដាយទឹកដោះម្ដាយនឹងបាននោះតើយើងគួរធ្វើយ៉ាងម៉េចដើម្បីជួយទារកនឹងតាមវិជ្ជាសាស្ត្រគេណែនាំឲ្យយើងគួរតែទៅជួបឱសថការីឬក៏វេជ្ជបណ្ឌិតឬក៏នៅតាម pharmacy បើសិនជានៅអូស្ត្រាលីយើងជាជា pharmacy នៅអូស្ត្រាលីយើងសួរតើបុគ្គលិកឬក៏អសតការីនៅ pharmacy ហ្នឹងគេនឹងណែនាំយើងគួរតែប្រើទឹកដោះគោប្រភេទណាដែលវាមានប្រភេទ lactose free ហ្នឹងហ្នឹងហើយយើងត្រូវទៅទិញប្រភេទ lactose free ហ្នឹងយកមកទឹកដោះគោប្រភេទ lactose free ហ្នឹងយកមកលាយដើម្បីឆុងឲ្យទារកហ្នឹងគាត់ញ៉ាំបៅហើយបៅហ្នឹងទៀតសួរថាតើយើងឲ្យទារកហ្នឹងបៅរបៀបម៉េចបើតាមបើសិនជាទារកហ្នឹងគឺរៀបច្រើនអញ្ចឹងយើងគួរតែឲ្យគេហៅថា50-50អញ្ចឹងណាឲ្យ lactose free milk ហ្នឹងបើពាក់កដាល 50% ទៅឆ្លាស់ជាមួយនឹងទឹកដោះម្ដាយដូច្នេះទឹកដោះម្ដាយសំខាន់ណាប៉ុន្តែដោយសារក្មេងនឹងគ្នាវាមិនទទួលបាននៅអង់ស៊ីមហ្នឹងដូច្នេះត្រូវការផឹកទឹកដោះគោដែលវាមាន lactose free ហ្នឹងទៅដើម្បីជួយឲ្យវាមានអង់ស៊ីមហ្នឹងរំលាយហើយយើងឆ្លាស់គ្នាក្នុងរយៈពេលដំបូងអញ្ចឹង50% ទៅណាដូចថា5ដូចថា10ដងបៅក្នុងមួយថ្ងៃ10ដងអញ្ចឹងដូចជា5ដងយើងឆ្លាស់5ដងទឹកដោះគោដែលមានអង់ស៊ីមហ្នឹង5ដងទៅ5ដងទឹកដោះរបស់ម្ដាយហ្នឹងទៅធ្វើការហ្នឹងហើយរួចហើយមួយថ្ងៃពីរថ្ងៃក្រោយយើងតាមដាននៅលិមួករបស់ទារកហ្នឹងទៀតបើសិនជាឃើញថាទារកហ្នឹងលែងរីកហើយលិមួកមកដុំៗធម្មតាហើយបានន័យថាពោះវារបស់ទារកហ្នឹងអាចស្រូបយកនៅទឹកដោះគោរបស់ម្ដាយហ្នឹងបានយើងផ្ដាទៅអាចទារកហ្នឹងរាងកាយរបស់ទារកហ្នឹងអាចបង្កើតបានអង់ស៊ីមដោយខ្លួនឯងក៏អាចថាបានដែរហ្នឹងហើយហើយមួយទៀតទារកមួយចំនួនគ្នាគេហៅថាមានអាឡែកស៊ីជាមួយនឹងអាឡែកតូសនឹងមិនអាចប្រើអាឡែកតូសនឹងបានទៀតគឺដោយសារសរីរាង្គរបស់ទារកហ្នឹងវាអាឡែកស៊ីជាមួយនឹងដូច្នេះគោមិនអាចឲ្យទារកហ្នឹងបន្តប្រើទឹកដោះគោនឹងបានឬក៏ទឹកដោះម្ដាយនឹងបានទៀតគេត្រូវជួបនៅសតការីឬក៏វេជ្ជបណ្ឌិតដើម្បីធ្វើការដូរទឹកដោះគោនឹងទៅតាមតម្រូវទៅតាមអាការៈរបស់ក្មេងមួយមួយហ្នឹងហើយអូខេបញ្ហានឹងដើម្បីឲ្យបងប្អូនតាមពិតប្រធានបទនេះលោកសតការីគាត់ច្បាស់បំផុតក្នុងបញ្ហាទឹកដោះគោកូនក្មេងឬ
អីហ្នឹងណាប៉ុន្តែអ្វីដែលខ្ញុំចែករំលែកនៅពេលនេះគឺជាការចែករំលែកជូនបងប្អូនទាំងអស់គ្នាដែលជាម្ដាយបើសិនជាកូនកើតមកទើបនឹងកើតមករស់មុនអឺពី1ខួបអឺ1ខែ2ខែ3ខែហ្នឹងក្រោម6ខែហ្នឹងហើយគ្នាមានអាការៈរាកជាប្រចាំដូចនេះឯងយើងមិនគួរទុកទារកនៅផ្ទះទេទៅជួបវេជ្ជបណ្ឌិតដើម្បីពិភាក្សាធ្វើការផ្លាស់ប្ដូរនៅទឹកដោះគោជៀសវាងធ្វើឲ្យក្មេងហ្នឹងរាកវែងយូរអង្វែងទៅធ្វើឲ្យប៉ះពាល់ទៅដល់ខួរក្បាលការរីកចម្រើនដល់ខួរក្បាលទី1ទី2សរីរាង្គរបស់កុមារហ្នឹងគឺថាมันអាចរីកលូតលាស់បានជាពិសេសគឺគីឡូมันអាចឡើងកានគីឡូបានដោយសារចូលហើយវាចេញចូលហើយចេញស្រូបបានតិចបំផុតអញ្ចឹងហើយក្មេងហ្នឹងនឹងខ្វះស្នើជីវជាតិហ្នឹងឯងដូច្នេះបងប្អូនប្រធានបទនេះបងប្អូនយល់ហើយអំពីអាការៈដែលយើងมันអាចទទួលបាននៅគេថាលាក់ទោសពីទឹកដោះគោហ្នឹងដែលធ្វើឲ្យបងប្អូនមានអាការៈឈឺពោះឈឺអីចឹងចឹងហ្នឹងហើយចុកឆ្អល់ហ្នឹងដូច្នេះបងប្អូនមិនគួរថាបោះបង់ចោលដោយខ្លាចញ៉ាំចូលទៅវាឈឺពោះឈឺអីចឹងធ្វើឲ្យយើងនេះចឹងវាបោះបង់ចោលអានឹងជាឱកាសមួយដែលធ្វើឲ្យយើងនឹងបាត់នៅឱកាសដើម្បីទទួលបាននៅប្រភេទគេថាអាហារបំពន់ពីទឹកដោះគោទាំងអស់ហ្នឹងដែលជាពិសេសគឺក្នុងទឹកដោះគោហ្នឹងវាមានកាល់ស្យូមជាមួយវីតាមីន D ហ្នឹងគឺច្រើនណាស់ហ្នឹងហើយដែលធ្វើឲ្យជួយឲ្យរាងកាយរបស់យើងរឹងមាំពៅឆ្អឹងរបស់យើងហើយជាមួយនឹងជួយនៅផ្លូវរំលាយអាហាររបស់យើងនឹងគឺបានល្អទៀតបង្កើតបាននៅគេថាបរិយាកាសមួយល្អឲ្យមេរោគនៅក្នុងផ្លូវពោះវៀនរបស់យើងនឹងវារស់បានល្អដូច្នេះកាលណាវារស់បានល្អវាបង្កើតនៅគេថាគុណភាពនៃការស្រូបយកនៃជីវជាតិរបស់ពោះវៀននឹងពោះតាំងរបស់យើងនឹងបានល្អទៅចិញ្ចឹមរាងកាយរបស់យើងណាហ្នឹងហើយអូខេដូច្នេះបងប្អូនរឿងហ្នឹងគឺមានតែប៉ុណ្្នឹងទេខ្ញុំគ្រាន់តែចង់ចែករំលែកបងប្អូនត្រឹមអញ្ចឹងសារៈសំខាន់នៃទឹកដោះគោរបស់ម្ដាយក៏ដូចជាទឹកដោះគោទឹកដោះពពែទឹកដោះឈាមឯហ្នឹងអាហ្នឹងគឺមានសារៈសំខាន់បំផុតហើយវាមាននៅក្នុងលើដូចថាឈីសយ៉ាហ្គូនអីវិញគ្រប់ផលិតផលដែលធ្វើចេញមកពីទឹកដោះគោហ្នឹងឯងដូច្នេះបងប្អូនមិនគួរមើលរំលងទេហើយគួរតែបង្កើននៅពិសានៅទឹកដោះគោឆៅហ្នឹងហើយទឹកដោះគោឆៅហ្នឹងវាមានពីរប្រភេទមួយគេហៅថា full cream ប្រភេទមួយទៀតគេហៅ diet ដែលហ្នឹងគឺប្រភេទដែលទឹកដោះគោដែលគេដកយកជាតិខ្លាញ់ចេញពីទឹកដោះគោហ្នឹងណាពេលដែលយើងញ៉ាំទៅវាមានដូចបងប្អូនមួយចំនួនដែលគាត់ high cholesterol គាត់អីចឹងគាត់ខ្លាចញ៉ាំចូលទៅវាលើសជាតិខ្លាញ់របស់គាត់ច្រើនពេកអីចឹងឬក៏គាត់ខ្លាចធាត់អញ្ចឹងគាត់អាចជ្រើសរើសយកប្រភេទ diet ហ្នឹងឯងនៅលើកំប៉ុងគេដាក់នឹង diet ឬក៏គេដាក់ fat free អញ្ចឹងណាដូច្នេះយើងអាចជ្រើសរើសហ្នឹងឯងប៉ុន្តែចំពោះខ្ញុំជ្រើសរើសយកគេថា full cream ពេលញ៉ាំទៅវាឆ្ងាញ់ហ្នឹងហើយវាមានជាតិហ្នឹងហើយណាមួយយើងក៏វាមិនលើសជាតិខ្លាញ់អញ្ចឹងក៏យើងមិនសូវជាអីខ្លាចអីទេហ្នឹងហើយដូច្នេះបើសិនជាបងប្អូនមិនលើសជាតិខ្លាញ់អីទេញ៉ាំ full cream ទៅគឺថាវាមានគ្រប់ជីវជាតិទាំងអស់ហើយវាមានរសជាតិឆ្ងាញ់ណាហ្នឹងហើយម្ដងទៀតកាលពីយើងនៅស្រុកយើងជុំកាលទឹកដោះគោឆៅប៉ុន្តែសម័យឥឡូវប្រហែលជាគួរមានច្រើនដែរតាមមើលនាំចូលមកពីប្រទេសជិតខាងអញ្ចឹងណាប៉ុន្តែគុណភាពបើធៀបមកអូស្ត្រាលីប្រហែលជាមិនដូចហ្នឹងហើយហើយកាលពីចំនួនពួកខ្ញុំនៅតូចតូចអីហ្នឹងមិនដែលស្គាល់ទេទឹកដោះគោឆៅហើយយូរយូរបានទៅហាងម្ដងញ៉ាំទឹកដោះគោរូបខ្លាឃ្មុំអីមកកំប៉ុងអីហ្នឹងអូសិតទៅហឺហាហ្នឹងសិតតែអង្គុយច្បូតពុកមាត់ហ្នឹងណាហ្នឹងហើយយើងជាអ្នកស្រែចូលក្រុងយូរយូរទៅបានឡើងទៅក្រុងម្ដងទៅញ៉ាំទឹកដោះគោឆៅមកកំប៉ុងទួយហ្នឹងអូនឹកឃើញថាអូបើខ្លាំងណាស់ហ្នឹងហើយ
ធាតុពិតគឺវាបើមែនវាបើហើយហ្នឹងហើយប៉ុន្តែយើងនៅស្រុកនេះខ្ញុំគ្រាន់តែនិយាយភាសានេះគ្រាន់តែរំលឹកទៅបងប្អូនដែលយើងកំពុងរស់នៅអូស្ត្រាលីនេះយើងកំពុងរស់នៅកន្លែងមួយដែលគេថាទឹកដោះគោហ្នឹងគឺថាថោកមែនតើហើយហ្នឹងហើយដូច្នេះយើងត្រូវឲ្យយល់អំពីផលប្រយោជន៍នៃទឹកដោះគោហ្នឹងយើងគួរតែភាសាទាំងអស់គ្នាអាចកាត់បន្ថយនៅអាការៈពុកស្គុតឆ្អឹងពេលដែលយើងចាស់ទៅទៀតហ្នឹងហើយហើយជាពិសេសគឺស្ត្រីដែលពីអាយុ50ឡើងទៅដែលដំណាក់កាលដែលគាត់រាំងរដូវហើយហ្នឹងអាហ្នឹងពេលហ្នឹងហើយគឺជាពេលមួយដែលរាងកាយរបស់គាត់ហ្នឹងมันអាចបញ្ចេញនៅអង់ម៉ូនរបស់ស្ត្រីហ្នឹងបានគ្រប់គ្រាន់ធ្វើឲ្យរាងកាយរបស់គាត់ហ្នឹងมันអាចស្រូបយកបាននៅប្រភេទខាល់ស្យូមឬក៏អីហ្នឹងដើម្បីយកទៅចិញ្ចឹមនៅឆ្អឹងរបស់គាត់ហ្នឹងហើយដែលជាដើមចមធ្វើឲ្យស្ត្រីមានគេហៅថាជំងឺពុកឆ្អឹងហ្នឹងគឺច្រើនជាងបុរសហ្នឹងហើយច្រើនជាងបុរសបើធៀបទៅបុរសព្រោះថាព្រោះអីបុរសគាត់មាននៅតែមានអង់ម៉ូនរបស់គាត់ផ្នែកបុរសហ្នឹងរហូតដល់គាត់ស្លាប់ហ្នឹងហើយមនុស្សប្រុសគេទៅសំឡងជាមនុស្សស្រីត្រង់ថាអង់ម៉ូនគឺដល់អាយុប្រហែលក៏នៅតែមានគ្រាន់តែវាមិនបានច្រើនដូចនៅវ័យក្មេងអញ្ចឹងណាហ្នឹងដូច្នេះបញ្ហាពុកឆ្អឹងហ្នឹងក៏វាមិនសូវមានច្រើនដូចជាស្ត្រីទេប៉ុន្តែក៏មានមូលហេតុមួយចំនួនដែលធ្វើឲ្យបុរសហ្នឹងក៏មានជំងឺពុកឆ្អឹងច្រើនហ្នឹងគឺដោយសារការដែលគាត់ពិសានៅសូរ៉ាគ្រឿងស្រវឹងក៏ដូចជាគាត់ប្រើប្រាស់គ្រឿងព្រីបាដូចជាកាហ្វេហ្នឹងគឺគាត់ប្រើប្រាស់មិនត្រូវចំពេលវេលាក៏គាត់ធ្វើឲ្យគាត់មានអាការៈមួយគេហៅថាស្គុតឆ្អឹងជំងឺស្គុតឆ្អឹងដែរគឺដោយសារអីសំណួរសួរថាលោកលីងវាតែនិយាយអញ្ចឹងបានន័យថាកាហ្វេផឹកទៅមិនល្អកាហ្វេតាមការសិក្សាគឺធ្វើឲ្យយើងញ៉ាំទៅវាល្អមែនប៉ុន្តែបើស្អីយើងចេះប្រើប្រាស់កាហ្វេអាចជួយឲ្យយើងមានសុខភាពល្អហើយជាមួយនឹងអាយុវែងហ្នឹងហើយប៉ុន្តែយើងត្រូវការយល់អំពីថាកាហ្វេហ្នឹងយើងគួរតែពិសារនៅឆ្ងាយពីពេលដែលយើងញ៉ាំចំណីអាហារយ៉ាងហោចណាស់មុនពេលយើងញ៉ាំចំណីអាហារហ្នឹងកន្លះម៉ោងទៅ1ម៉ោងចាំយើងញ៉ាំចំណីអាហារឬក៏ក្រោយយើងញ៉ាំចំណីអាហារ1ម៉ោងក្រោយចាំយើងញ៉ាំកាហ្វេអាហ្នឹងបានជាការល្អហ្នឹងហើយព្រោះថាកាហ្វេហ្នឹងវាធ្វើឲ្យយើងមិនអាចរាងកាយរបស់យើងមិនអាចស្រូបយកនៅជាពិសេសគឺថាខាល់ស្យូមដែលចូលទៅក្នុងរាងកាយរបស់យើងហ្នឹងហើយដែលជាដើមចមធ្វើឲ្យបុរសគាត់ងាយនឹងជំងឺកាត់ជំងឺស្គុតឆ្អឹងហើយជាមួយនឹងសូរ៉ាក៏ចឹងដែរពេលដែលយើងញ៉ាំចំណីអាហារបណ្ដាយើងញ៉ាំស្រាចូលអានឹងជាដើមចមធ្វើឲ្យរាងកាយរបស់យើងមិនអាចស្រូបយកបាននៅសារធាតុជាពិសេសគឺកាល់ស្យូមចូលទៅបំពេញចិញ្ចឹមឆ្អឹងយើងបានអានឹងអ្នកដែលគេហៅថាញៀនសូរ៉ាជាប្រចាំហ្នឹងគឺជាមនុស្សមួយដែលប្រឈមទៅនឹងជំងឺពុកឆ្អឹងច្រើនហ្នឹងហើយដោយសារអីដោយសារសូរ៉ាអាល់កូហលហ្នឹងវារារាំងផ្លូវពោះវៀនរបស់យើងមិនឲ្យយើងស្រូបយកនៅប្រភេទកាល់ស្យូមទាំងអស់ហ្នឹងវាមានវីតាមីនផ្សេងៗទៀតប៉ុន្តែសំខាន់បំផុតខ្ញុំនិយាយនៅពេលនេះគឺកាល់ស្យូមដែលចូលទៅត្រួតត្រងឆ្អឹងរបស់យើងហ្នឹងអញ្ចឹងហើយបានជាបរោះដែលគាត់ពុកឆ្អឹងភាគច្រើនគឺអ្នកដែលគេហៅថាស្រវឹងខួបហ្នឹងហើយអូខេអញ្ចឹងប្រធានបទរបស់យើងក៏មិនអីមានអីវែងឆ្ងាយដែរគ្រាន់តែចង់ឲ្យបងប្អូនយល់អំពីការប្រើទឹកដោះគោឆៅហ្នឹងបើសិនជាមានអាការៈដូចខ្ញុំនិយាយខាងដើមអញ្ចឹងបងប្អូនគួរតែទៅជួបនៅអសតការីឬក៏វិជ្ជបណ្ឌិត
ធ្វើការពិភាក្សាឬក៏យើងអាចទៅជួបទៅហ្វាមស៊ីហ្នឹងជួបតបុគ្គលិករបស់ហ្វាមស៊ីហ្នឹងជាពិសេសនៅលីមហ្វាមស៊ីហ្នឹងយើងអាចសួរពួកគាត់ទៅអំពីប្រាប់គាត់ថាអូខ្ញុំមានអាការៈដែលញ៉ាំទឹកដោះគោឆៅទៅមិនបានអីចឹងហើយលើលោកលីងពីតាគាត់និយាយថានៅហ្វាមស៊ីហ្នឹងមានលក់ប្រភេទថ្នាំដែលយើងពិសាទៅជួយឲ្យយើងញ៉ាំទឹកដោះគោឆៅទៅវាមិនធ្វើទុកអីចឹងគាត់នឹងប្រាប់ហ្នឹងហើយដូច្នេះពួកខាងសតការីក៏ដូចជាបុគ្គលិកក្នុងសតស្ថានហ្នឹងគាត់នឹងនេះមានផលិតផលច្រើនណាស់ដែលនេះហ្នឹងដូច្នេះខ្ញុំនិយាយមិនមែនផ្សាយពាណិជ្ជកម្មឲ្យលីមហ្វាមស៊ីឬក៏អីទេបងប្អូនអាចទៅគ្រប់ហ្វាមស៊ីណាក៏បានដែរហ្នឹងហើយដូច្នេះដើម្បីឲ្យយើងទទួលបាននៅគេថាជីវជាតិពីទឹកដោះគោទាំងអស់គ្នាហ្នឹងហើយនេះជាបំណងល្អរបស់ខ្ញុំបាទហើយ